វិញ្ញាណរបស់អ្នកដែលស្លាប់ទៅគឺមកបាទវិញ្ញាណធំបលិទ្ធធំបាទដែលក្នុងវិញ្ញាណអស់ចឹងដល់ក្នុង7ថ្ងៃហ្នឹងបាទបលិទ្ធធំហ្នឹងវិញមកទទួលយកនៅបងអ្នកផលសរពន្ធរបស់អស់លោកកូនចៅលោកបានធ្វើបាទទៅជឿក្នុងតែស័ក្តិរបស់អង្គដែរចឹងណាយើងយកពុទ្ធបរិស័ទកលាំងជាគោពេកណាអត់ឡាយពោតទៅដល់អត្រាត្រៀមនឹងសង្កត់ទៅណាអារម្មណ៍នៅក្នុងចិត្តពោអារម្មណ៍ដែលចង់បានពោតទៅនឹងកើតជាចាយពោណាអញ្ចឹងយើងយកពុទ្ធពុទ្ធនឹងធ្វើកាលកិរិយាទៅនោះកំណត់មេរឿងអ្វីកំបីកំណត់មេរឿងកោតជាកោតជួត្រង់បានត្រៃលឹងមានប្រាក់លុយកាក់ទៅកន្លែងណាបាច់ទៅគេគេចង់យកតាណាទៅយកទៅវាជារឿងអត់ប្រយោជន៍ទេអានោះរបស់ដែលក្រៅខ្លួននេះគឺជារបស់មានប្រាក់អីស្រ័យស្រ័យច្បាស់ចំការដំណាំនេះជារឿងរបស់អត់ប្រយោជន៍ទេតែវារៀបស្លាប់ទៅញាតិយកកណិតកណិតស្រែញាតិយកទៅកើតជាសត្វអីហ៎តាធីងកើតជាសត្វកើតកើតជាអត់ក្តាមអីចឹងទៅដល់បានគេមកឲ្យដឹកកណ្ដណាណឹងក៏អារម្មណ៍យើងឬក៏ជីវវិទ្យាចិត្តយើងនឹងវាដឹកដានទៅក្នុងវត្ថុបំណងរបស់យើងហើយយើងចូលបានអញ្ចឹងរៀបនឹងយើងធ្វើការកិរិយាទៅកូនចៅប្រុសស្រីលោកអាចារ្យតែប្រាប់កូនចៅប្រុសស្រីថាយកបបព្រះបតព្រះបតនេះមកដាក់ក្បែរគាត់ដើម្បីឲ្យគាត់ចម្លងចម្លងមើលទៅឃើញព្រះដឹកឃើញនៅកាលអាត្មានឹងរស់នៅមានកម្លាំងមានជីវិតនឹងបន្តធ្វើនៅបុណ្យកសលគ្រប់បែបយ៉ាងមានទៀនមានសិលមានការចម្រើនភាវនាមានការចិញ្ចាមួយណាញាតិយកពុទ្ធបរិស័ទទាំងឡាយមានការបម្រើព្រះសង្ឃគ្រប់បែបយ៉ាងហ្នឹងអានឹងធ្វើឲ្យចិត្តរបស់យើងឬក៏អារម្មណ៍របស់យើងហ្នឹងវាដិតដាននៅក្នុងកុសលធម៌ហើយបើសិនជាយើងមិនយកអ្វីដែលយើងមកដាក់នៅទីកន្លែងដែលល្អទេម្ដាយយើងក៏គុកយើងឬក៏ខ្លួនយើងនឹងរៀបនឹងធ្វើការកិរិយាជឿធ្ងន់ទៅវានឹកដាក់អារម្មណ៍ដល់ណាវត្ថុបំណងដែលយើងបានធ្វើគឺកម្មហ្នឹងអំពើដែលយើងធ្វើព្រោះអង្គសម្ដែងកម្មនិមិត្តហ្នឹងណានិមិត្តឃើញកម្មកតិនិមិត្តព្រោះនិមិត្តឃើញនៅអីអារម្មណ៍យើងនឹងគឺនិមិត្តឃើញគ្រប់បែបយ៉ាងព្រោះណាទំនងរបស់យើងទៅកើតចេះទៅកើតចុះគ្រប់បែបយ៉ាងអញ្ចឹងព្រះអង្គអត់ទេលោកបាយមកនេះគឺជាញាតិយកបានស្ដាប់ហើយពីរួចហើយណាអំពីអត្តន័យសេចក្តីនៃបុណ្យគួប7ថ្ងៃហើយគួបនឹងញាតិយកពុទ្ធបរិស័ទទាំងឡាយបើនិយាយរឿងគួបនឹងវាមានពីរយ៉ាងគួបមរណៈគួបទី1និងចេតគួបមួយណាមរណៈគួបយើងធ្វើសម្រាប់មនុស្សដែលស្លាប់ទៅហើយតើចេតគួបសម្រាប់មនុស្សដែលរស់នៅថ្ងៃកំណត់ដែលយើងកើតមកថ្ងៃណាខែណាឬក៏ឆ្នាំណាយើងមានតែប្រព្រឹត្តគួបកំណត់ដោយមនុស្សដាក់ឬក៏ញ៉ាំក៏លើគួបគួបនៃការដែលយើងរៀបការហើយយើងយកពុទ្ធបរិស័ទទាំងឡាយថ្ងៃណាដែលយើងរៀបការយើងដឹងហើយអញ្ចឹងគេចារឥឡូវនេះគេធ្វើដល់ញ៉ាំក៏ណាក៏ញ៉ាំក៏លើគួបទៀតគួបកំណត់នៃញ៉ាំក៏ហើយយើងយកពុទ្ធបរិស័ទឥឡូវសូមដណ្ដឹងសួរទៅព្រះអង្គគ្រូអនុថេបន្តទៀតសូត្រការដែលយើងធ្វើពុទ្ធគួបនេះតើការដែលយើងធ្វើទីពុទ្ធគូ7ថ្ងៃតក្កណាមកទីនេះ
ឬក៏អបផ្សាយលេខបុត្រកុសលមហាកុសលដែលបុកចេញអំពីសេចក្តីជាខ្លារបស់អង្គលោកកូនប្រុសស្រីទាំង8គ្រួសារដែលលោកបានធ្វើដល់តើវិជាការសម្រេចដល់បុគ្គលអ្នកដែលស្លាប់មានលោកយាយឧបាសិកាមុនមកឬក៏លោកយាយឧបាសិកាមុនងោដែលត្រូវជាអ្នកម្ដាយដែលជាតែត្រូវជាយាយឬក៏អ៊ីអ៊ុំរបស់អង្គលោកម្ចាស់សម័យទៀតដែលលោកបានធ្វើនេះតើវាសម្រេចពិតប្រាកដឬក៏មិនយ៉ាងណាដែរចឹងសូមឲ្យព្រះអង្គគ្រូអនុទេដើម្បីនឹងស្រាយឲ្យបំភ្លឺនៅសំណួរដែលខ្ញុំកណានេះគឺទៅសូមបរិទេនិមន្តបានទៅមហាធិរៈចិត្តបំផាល់ក្នុងចឹងយើងសំដៅថាបរិហារជា20នាទីទៀតពេលបានទៅចុះអូចិត្តយើងសពះឯកចុះឯកលេខដែរទៅក៏អាចជឿតែចង់ប្រាឡើងបងមកកាលពេលនោះពេលមកកាលសំដូកទៅគាត់សំដូកកម្មាដាក់អស់ខាងនេះចឹងហើយបើក្មេងមិនសំដូកកម្មាហើយបើចាស់ចាស់សំដូកអស់ខាងនេះចឹងបានគូ7ថ្ងៃដោយឲ្យដល់មហាថែលោកបានសំដែងបណ្ដានៅក្នុងវចនានុក្រមពាក្យតពុមហាប្រែថារវាងថ្ងៃខែឆ្នាំពលមជួគ្នាវិញអានឹងគេហៅពុទ្ធហើយញាតិញោមជាពុទ្ធបរិស័ទណាអាមាតិគេហៅមកពុទ្ធមកខែគេហៅមកពុទ្ធមួយឆ្នាំគេហៅមកពុទ្ធណាអញ្ចឹងបានថាគេរាប់ពីថ្ងៃស្លាប់អូមាតបខែបាត់ស្លាប់ថ្ងៃទី1ដល់ពេលចូលដល់ខែថ្ងៃទី1នេះគឺទៅអូដល់ពួរអូមាតបាត់ស្លាប់ខែ8ថ្ងៃទី1អញ្ចឹងរាប់យកថ្ងៃទី1ដល់ពេលខែ9ថ្ងៃទី1គឺទៅអូដល់ពួរប៉ុន្តែគេចូលមុនថ្ងៃ30ទេសនាដល់ថ្ងៃទី1អានឹងត្រង់ថ្ងៃដែលគាត់ស្លាប់នឹងធ្វើឲ្យត្រូវអញ្ចឹងបានថាឥឡូវញញួរអ្នកមើលក្នុងពេលនេះដាច់បន្តហើយយើងទៅសេវានៅនេះវារៀបសោមកដាក់ស្មារតីឡើងវារៀបតាក់តាក់តិចហើយមិញតែប្រើសតដងវាអត់បាត់ឥឡូវប្រើកាក់អត់ខ្សែនេះវាទៅលើចាំញាតិញោមអ្នកមើលក៏ប៉ុច្រើនរបៀបណាដល់មើលក្រោយណាមានពេលដាក់បានទេហើយ20000អ្នកបានញោមបានមើលបានឡាយទេបានឡាយគុំលេងនិយាយថាប្រយោជន៍2000អ្នកជាតែមើលណាបានឡាយឆាត់ស្ពឺនឹងក៏15000អ្នកតែមើលបានឡាយនិយាយតាមគេលេងមានអ្នកមើល6000ដែរនឹងដល់ពេលលោកចន្ទហាពេលរបស់ឯកតំលោកចន្ទហាតែជំទាវបានធ្វើនេះព្រោះត្រូវការងាប់បាត់អីចឹងណាអញ្ចឹងបានថា7ថ្ងៃក្តី100ថ្ងៃក្តីដូចយើងធ្វើហើយយើងនិយាយថាគឺកត្តានៅប្រតិបត្តិទាំងអស់ហ្នឹងហើយក៏
ការដែលយើងធ្វើទើបជួយចំពោះញាតិអាត្មាបានចម្រើនពរប្រាប់ញាតិញោមបន្តិចថាអាការដែលយើងធ្វើនឹងវាមិនមែនបាន 100% ទេមិនមែនតែឲ្យតែធ្វើជួយយកស្លាប់ដល់ណាដល់មិនមែនទេអានឹងមានវាមានតាមបែបតាមផែនអញ្ចឹងដែរណាដូចយើងនិយាយថាដូចយើងនិយាយថាបាយយើងទូទទួលភៀវហើយភៀវចូលមកហូបមាន5នាក់ហើយយើងសួរគេថាអាម៉េចទៅឆ្អែតតែ5ហ្នឹងទៅចម្លើយឆ្លើយថាមានអ្នកឆ្អែតមានអ្នកអត់ឆ្អែតអានេះឆ្អែតគេហូបបានអានេះអត់ឆ្អែតគ្នាឈឺធ្ងន់ដល់ដាក់ទៅឈឺមានហូបបានអាដូចយើងទទួលភៀវមេតាយើង5500នេះមេតាប្រកបតែឆ្អែតទាំងអស់អាណាមកពុះឆ្អែតអ្នកណាមកប្រោសទៅទឹកអញ្ចឹងមករបស់អស់ដៃទៅយើងដើរបាយពេញឡូវមែនទេបាយដែលឆ្អែតវាទល់នឹងវាហូបហើយអ្នកខ្លាចវាសុំសំស័យឆ្អែតហើយបាយឆ្អែតបើមានតែបាយរបស់ហូបអាណាលេបចូលគេចង់និយាយថាអ្នកដែលស្លាប់ទៅនោះមិនប្រកាសថាបានទៅទេវាមានតាមបែបតាមផែនដែលត្រូវបានដែរអានឹងដូចមនុស្សយើងអញ្ចឹងវាធៀបថាដូចអ្នកអូស៊ីអញ្ចឹងជួយសរុបដូចគ្នាມັນប្រកាសថាមានដូចគ្នាទេអាខ្លះគេជួយទៅបានលុយបានកាក់មកប្រព័ន្ធគេមានកំណត់សមមានអាខ្លះគេជួយដែរជួយចុះជួយឡើងជួយឡើងជួយជួយមានអីបានលុយលែកកោឲ្យស្អីក្មេងអាលីយណាខ្លះទៀតជួយស្រោដែរប៉ុន្តែបែបថាបែបមានខ្លះទៀតបានស្អីមានប្រព័ន្ធគណិតកោលុយលេងបៀរាល់ថ្ងៃអាលីយអីលេងខ្លាំងជាងគេស៊ីគ្រូថៃហ្នឹងបាច់យូរថ្ងៃដាប់ញោមឯងទៅលេងណាអានឹងគេចឹងញោមញោមទៅលេងយាយនេះទៅលេងចាក់ទៅលេងចោលទៅថាចោលចោលមកបាច់នេះបាច់មានអ្នកប្រាប់ទៅតាមហៅទៅទីបាច់យើងហើយមកនិយាយនេះមិនចាក់ឯណាអខំដល់ត្រូវមានសង្ឃឹមចង់ត្រូវទៅលំងថ្ងៃថ្ងៃ2ប្រទេសលោកនឹងត្រូវត្រូវគូមកដល់នេះណាចាំអាត្មាបែរមិនថាមិនប្រកាសថាតោទៅហោះទេក៏ប្រមាណថាបញ្ញាយើងអស់ជីវិតពីមនុស្សទីទៅការកំណើតមួយកំណើតដែលអាចទទួលផលធានវិញ្ញាណបានអានឹងបានហើយចាំប្រកាសមានបាបកម្មច្រើនទៅកោតគោឯងធ្វើបងឲ្យគោមិនអត់បានទេឬក៏ញាតយើងអស់ជីវិតពីមនុស្សនេះក៏មានបំច្រើនទៅទេវតាបងហើយឯងញាតអាយអត់ទេទៀននេះដល់មានដើមអីដែរខ្ញុំហើយតកើទេវតាទេវតាណាមកស៊ីបាយនឹងចាំមែនទេញោមគេគាត់នឹកក្នុងចិត្តនឹកឆ្អែតនឹកបាន
អីទេវតាបកោទេវតាមហូបបាយមនុស្សណាទៅហើយអញ្ចឹងណាវតានេះណាដែរអញ្ចឹងបានអាត្មាថាវាមានកលែងតោះកលែងម្ដងណាដូចយើងស្រោចទឹកដំណាំដំណាំវាច្រើនមែនសពទាំងអស់ហ្នឹងហើយជាឆ្ងល់ចាកលែងហ្នឹងមិនងាត់មកពីវាទឹកវាម្ដងវាងាត់អីកៅទឹកទៀនហ្នឹងក៏អញ្ចឹងវាមិនចេះតែបានទាំងអស់ហ្នឹងណាយូរមិនទេចុះឥឡូវបើថាបានវាបានទៅចាំបើមិនបានវាទៅឯណាដូចជាការធ្វើមុនទៅទិសអស់ញាតហ្នឹងអានេះយើងទេយទេហោគេស្ដាប់បានយើងចង់និយាយថាបាយយើងទូទទួលភ្ញៀវបើភ្ញៀវហូបវាអស់ចាំបើមិនហូបបានទៅឯណាណាញោមបានទៅឯណាយើងមកចាំផ្ទះដល់តែស្អែកទៅមកដល់ផ្ទះផ្ទះយើងកាប់មាន់កាប់ជ្រូកទទួលហើយបើគេហូបអស់ហើយចាំបើគេមកហូបបាយមកហូបបានទៅណាបានទៅណាបានមកគ្រូគាត់ថាបាត់កុំចេញដល់ហើយມັນឆ្លើយមកឲ្យម៉ាំងម៉ាំងទៅតឡាក់ដាក់ដល់បានទៅណាដែរអាចបានបានទៅយើងគឺគ្មានបានទៅណាទេបានមកយើងវិញដល់ហើយដូចយើងខំគេខំគេជេរគេជេរយកអាបាញ់អាបានគុកអាត្រូវមីនប៉ណ្ណគេអត់តបតទេហើយឯងពួតក៏ខ្លាំងវិញឯងអញ្ជើញក៏ស្ងាត់មកអញ្ជើញនេះមួយឯងខ្លាំងឯងមិនបានទេអូប៉ណ្ណតាមពិតតែឯងខំគេជេរគេឈ្មោះតែឯងអានោះគេអត់តគេទៅប្រកាន់ឯងដូចនេះដូចឈ្មោះអញ្ចឹងមានតែមកធ្វើទៀតជេរជេរគេជេរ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 មិនមកធ្វើទេប្តីប្រពន្ធគេប្តីវាស្លូតប្រពន្ធគេកាយជេរប្តីជេរយូរជេរយូរដល់ប្តីអត់តជាអញជេរអញវិញអាណាគេជេរតហើយទៅដល់ហើយអញឈប់ទៅដែរអញខ្ជិលមកជេរគ្នាប្រហែល10ដងទៅនៅវិញកូនមួយរហូតអញ្ចឹងខ្ជិលបន្តអ្នកគ្រូគ្នាញឹកកូនច្រើនអស់មកហើយដល់គេណៃស៊ីនអញ្ចឹងចាំយកមិនទៅមិនតាមទៅតាមដំណាប៉ុន្តែយ៉ាងណាយើងធ្វើនេះព្រាវព្រោះស្លាប់ទៅឯទូចទៅនោះឯណាបើនៅនោះទៅជួលបាយឃើញគាត់ហូបបាយអញ្ចឹងមែនទេយកជួលបាយឃើញគាត់ហូបបាយជួលនោះឃើញគាត់ទទួលលុយឲ្យមួយយើងធ្វើតាមស្លាមដល់ខ្លួនហើយដល់ពេលស្លាប់ទៅអញ្ចឹងមានយកខ្លះគាត់ធូរដេចគុណកណាធ្វើគាត់ឲ្យម៉ែកណាអញ្ចឹងដល់ឯដេចគុណអាត្មាណាយំអាយមិនស្គូមកអញ្ចឹងកែខ្លួនឯងទេហ៎ឯងក្រែងទៅអញ្ចឹងអាត្មាណាខ្មោចអត់អានដូចអាទេទេស្ដាប់ទៅនឹងដឹងអ្នកខ្លាំងបានបានណាបច្ចេកទេសជឿអស់ខ្លួនខ្លួននិយាយចឹងទៅក៏ឲ្យនឹងព័ន្ធទៀតខ្ញុំលើទៅលើព័ន្ធលើតែមិនដែរណាមកដែរមកបាក់ដែរយើងណាជាមនុស្សអាត្មាម៉ោង10ហ្នឹងជាម៉ោងអីមិនឆ្ងាយប្រហែលអាត្មាទេសនានិយាយថាអ្នកបាត់បងបងលេងទៅគាត់ឆ្ងាយពេកចាក់សាំងបងមានយោមួយទេមកពីទេមកពីអង្គខែ11ហ្នឹងតិចគាត់បានកណាទៅបងទេបាត់បងទៅហ៎ចាំបានសួរអញ្ចឹងញោមចាក់កណាឬគាត់ទេសនាថាអ្នកបាត់បងបងទៅចាក់សាំងបងតែអាត្មាអត់ឆ្លើយអាត្មាវាអត់ចង់ទៅតែខ្លាចចាក់សាំងអង្គបាទថាអត់អីទេនេះគុណមិនអីទេក៏20យើងសាំង20យើងណាត
ឡាយយកអាមេរិកអាមេរិកទៅទេសនាជូនអ្នកអាមេរិក200,000ទេអ្នកអាមេរិកខ្លាំងខ្លោអស់ទីដងនេះតំជើហេតំជើហេចឹងបានម៉ែធម្មានៅអាមេរិកញ៉ាំម្ដងមាន500បានយកបន្ត500ដែរយកតែតាំងតែអាមេរិកគេទៅលុយបើថាអត់មួយគេចាក់ម៉ាក់ញ៉ាំឲ្យវិញមាននិយាយមួយនៅអាមេរិកញ៉ាំឲ្យ50សូរីគុណយូរយូរ50តែបានយូរតិចពេកយ៉ាងម៉េចបានដូចគុណឯងថាយ៉ាងគិតតិចពេក50យូរឯងនៅអាមេរិកអត់ប៉ុណ្ណាអីលោកឯងតមត់យ៉ាងនេះដែរលោកឯងតមត់ចឹងលោកស្រីឯងឲ្យយូរឯងឲ្យយូរលោកនេះតមត់អាត្មាទៅតិចពេកចាំឡោមបាច់យូរវេលាបើថានេះយូរតាមវេលាតែអាត្មាទៅអីមិនចឹងអាត្មាយូរតិចហេនេះគុណយូរទៅហើយកណាមិនតិចបើស្អីគេជួយរកដៃឲ្យកណាហោមកជួយរកដៃឡោមអាត្មាក៏ស្គាល់ថាទូត្រង់មិននិយាយលេងណាមកទូចុះយូរអាចស្ដីទៅឯណាដៃណាក៏ចោលបាត់ហើយហើយប្រមាណដៃ3ហួរចោល3បាត់មកជួយយើងនេះប្រើដៃចុះហួរណាងាប់ទេអត់ទេហួរចោលអាត្មាថា3ហួរចោលឲ្យមិនទៅរយណាទេមិនទៅរយណាមានប៉ាមកមកទៅស្ដីគាត់បាទអើយ50ទៅអត់ទៅអត់ទៅណាអើយគួរមូលបាត់បាទទៅបាទចឹងតែតាមពុតញោមលេងទេចែកគេគាត់ថាតាមាយើងលេងណាមកជួយចិត្តញោមនិយាយលេងអត់ចេះកាន់ហើយបើនិយាយមួយអាត្មាធ្វើធម្មធម្មពេលមកនិយាយនោះមែនតេទូរស័ព្ទមកមុននេះនោះគាត់ថាមិនដែរស្គាល់មុននឹងមុននឹងបាច់នៅអូបឡាណាមក២ហើយតបបាត់មកកត់ជីហើយតបតបណាគាត់ហើយចាំនិយាយលេងវិញគាត់បាច់និយាយលេងបាត់ហ្នឹងថាឲ្យយ៉ាងទៅតបនិយាយលេងទៅបាត់ថាស្គាល់គ្នាឲ្យសុខសុខទុកគុណសុខសบายទេសុខសบายហើយញោមឯងសុខទេសុខសบายដែរអានេះគុណមានតទេណាអត់ទេញោមកណេទេអានេះគុណណាអើឯនេះតបបាច់និយាយច្រើនតែប៉ុណ្ណឹងហើយបាត់ស្ងាត់ជ្រៀវទៅទៅទៅមកនេះចោលយ៉ាងយើងទៅអត់ហេមកទៅយាយប៉ុបគួងឡូអត់ទៅទៅចាចាំបាត់និយាយយាយគាត់ស្រឡាញ់គាត់ថាយើងនិយាយទៅចាបាត់និយាយត្រង់តែស្គាល់អត់ទៅនិយាយទៅខ្ញុំពួកខ្លាចគេប្រកាន់ណាបាត់អាមាខ្ញុំមកហើយបាត់នឹងចិត្តខ្ញុំនិយាយចាំនិយាយទៀតតែបាច់និយាយទៅបាត់អាមាពួកតែស្គាល់គ្នាមកយើងចាប់កបបាត់ឈឹកណាហើយបើស្គាល់គ្នាយើងចេះនិយាយលើគឺចិត្តញោមនេះស្គាល់គ្នាញឹកស្ដីហ្នឹងហើយស្គាល់គ្នាញឹកហ៎មុខមានណោទៀតនេះតិចយាយយើងនេះទៅវត្តទៅពេញមួយពេញដល់ស្ដាប់ទៅដល់ទៅមកមកទៅណាដល់ទៅខ្លួនទៅណាចឹងបានថាអាត្មាបញ្ជាក់មកវិញណាញោមណាបញ្ជាក់ថាអាការដែលយើងធ្វើជួយអ្នកខ្លាំងហ្នឹងណាវាបានខ្លះមិនបានខ្លះបានត្រង់ថាបើមានកំណើតមួយដែលគាត់អាចទទួលបានអាហ្នឹងបានណាប៉ុន្តែកំណើតខ្លះទទួលអត់បានអាហ្នឹងអត់បានទេនឹងបានដាក់ញ៉ាវហ្នឹងណា
ហើយធម៌ទេសនាប៉ុណ្ណឹងហើយមិនទេទេបានមិនបានអូជិតមិនដល់ហ៎